សៀមវាមិនចង់ឲ្យយើងហ្នឹងគឺអភិវឌ្ឍទេណាបងប្អូនសង្កេតមើលតាមព្រំដែនរវាងខ្មែរថៃតាំងពីខេត្តកោះកុងរហូតទៅដល់ខេត្តព្រះវិហារនៅតាមព្រំដែនខាងខ្មែរយើងគឺមានការអភិវឌ្ឍខ្លះណាមានអាគារខ្ពស់ខ្ពស់មានស្អីស្អីទាំងដែលថាខាងសៀមនៅយ៉ាងម៉េចគឺអញ្ចឹងណារយៈពេលកន្លងមក20ឆ្នាំ30ឆ្នាំបងប្អូនមើលខាងត្រាតខាងស្រះកែវខាងអីសរិនខាងអីហ្នឹងគឺអត់មានទៅណាទេប៉ុន្តែខាងខ្មែរយើងគឺពីមួយឆ្នាំទៅមួយឆ្នាំគឺមានតែការលូតលាស់រហូតណាតាំងពីពីមុនហ្នឹងគឺប្រជាជនខ្មែរយើងអត់ការងារធ្វើណារហូតដល់ទៅសម័យបច្ចុប្បន្នហ្នឹងគឺរោអ្នកធ្វើការអត់ចង់បានណាហើយតម្លៃថ្លៃឈ្នួលស្អីស្អីបើយើងប្រៀបធៀបទៅជាមួយនឹងប្រទេសថៃហ្នឹងគឺអត់ខុសគ្នាប្រហែលទេបងប្អូនអ្នកដែលនៅធ្វើការនៅស្រុកខ្មែរយើងនៅជាប់រហូតណាសូម្បីតែអ្នកធ្វើការរោងចក្រក៏ដោយណាប្រាក់កម្រៃរបស់គាត់ហ្នឹងគឺបានអត់ចាញ់អ្នកទៅធ្វើការនៅថៃប្រហែលទេណាអ្នកដែលនៅធ្វើយូរណាបើតែបើអ្នកថ្មីអាហ្នឹងវាត្រូវប្រើពេលវេលាអីបន្តិចអញ្ចឹងគ្រប់បែបគ្រប់យ៉ាងគឺនៅពេលដែលថាមានសង្គ្រាមគឺសៀមគឺវាឆ្លៀតឱកាសហ្នឹងគឺវាធ្វើម៉េចគឺវាបំផ្លាញខ្មែរយើងហ្នឹងគឺឲ្យបានច្រើនបំផុតសម្បីខាងអូស្មាច់ខាងអីវាចុះទៅថតវាឃើញអាគាររាប់រយអាគារស្អីណានៃវាទាំងខាងវាគឺអត់មានអីសោះនិយាយទៅគឺប្រទេសសងខាងយើងគេមិនចង់ឲ្យយើងលូតលាស់ទេណាតែយើងរឿងតែលូតតិចគឺគេព្យាយាមតែក្តិចត្រួយយើងផ្ដាច់ត្រួយយើងហ្មងអាហ្នឹងគឺជារឿងពិតណាហើយវាសំបីតែថាអ្នកស្រុកណាដែលនៅខាងអារ៉ាញ់នៅខាងស្អីចឹងគឺវាមើលពីស្រុកវាមកណាមើលពីខាងអារ៉ាញ់មកប៉ោយប៉ែតមកខាងប៉ោយប៉ែតចឹងគឺដូចជាទីក្រុងមួយណាអត់ដល់តែមើលខាងវាហ្នឹងគឺជនបទទាំងដែលថាមុនហ្នឹងខាងយើងគឺអន់ជាងខាងវាណាខាងគេគឺមើលទៅគេមានផ្ទះសម្បែងមានផ្សារមានស្អីណានៃផ្លូវថ្នល់គេល្អប៉ុន្តែរយៈពេលប្រហែលឆ្នាំចុងក្រោយនេះបាទដូចនៅក្រុងប៉ោយប៉ែតហ្នឹងគឺរយៈពេលដូចជាប្រហែលជា10ឆ្នាំតិចតួចចុងក្រោយហ្នឹងណាគឺការអភិវឌ្ឍអាគារអីផ្សេងផ្សេងគឺលឿនមែនទេណាលឿនខ្លាំងមែនទេណាលឿនបែបបែបបែបថៃបែបសៀមហ្នឹងគឺនឹកស្មានបណ្ដល់ថាស្រុកខ្មែរយើងហ្នឹងគឺឈានបណ្ដល់ចំណុចហ្នឹងណាហើយដែលខ្ញុំព្យាករថារយៈពេល5ឆ្នាំឬក៏10ឆ្នាំទៀតគឺសេដ្ឋកិច្ចស្រុកខ្មែរយើងគឺអាចទាន់ប្រទេសថៃអានេះគឺតាមការមើលឃើញរបស់ខ្ញុំហើយតាមការដែលថាខ្ញុំក៏ជាអ្នកចេញចូលស្រុកខ្មែរស្រុកថៃដែរអញ្ចឹងណាបើជនជាតិថៃគឺភាគច្រើនគឺវានៅជាប់រូបភាពពីអតីតរបស់យើងរូបភាពពី20ឆ្នាំ30ឆ្នាំរបស់យើងរាល់ថ្ងៃវាយកមកនិយាយជាមួយយើងគឺវាយករូបភាពហ្នឹងឯងយកមកនិយាយបើតាមក៏ពិតគឺវានៅក្នុងចិត្តរបស់ជនជាតិវាគឺវាធ្វើយ៉ាងណាក៏ដោយគឺឲ្យខ្មែរយើងនៅក្រោមវាឲ្យបានណាមិនតែថៃទេណាអាខាងកើតហ្នឹងក៏ដូចគ្នាដែរអរគុណ។